ឥឡូវសុំសុំសុំបើកម្ដងទៀតមក ខ្ញុំបើកវិញបន្តទៀតទៅកម្លាំងដំណើរការ OK អញ្ចឹង mode ទាំងអស់នេះយើងឲ្យឈ្មោះវាថាជា intelligent mode ដែលជា motor ជំនាន់ថ្មីនិងជំនាន់ចុងក្រោយរបស់ Leo Pump។ ម៉ូទ័រជំរុញទឹក MTC 400ជាប្រភេទម៉ូទ័រជំនាន់ថ្មីងាយស្រួលប្រើប្រាស់មាន filter សម្រាប់ច្រោះកំទេចកំទីដើម្បីឲ្យទឹកកាន់តែមានគុណភាពល្អអាចបញ្ជាបានដោយដៃអ្វីដែលពិសេសម៉ូទ័រជំនាន់ថ្មីនេះអាចបញ្ជាលើទូរស័ព្ទបានតាមរយៈការ Connect Wi-Fi អាចកំណត់សម្ពាធលើទូរស័ព្ទអាចបង្ហាញរយៈពេលក្នុងការប្រើប្រាស់ថាមពលក្នុងការប្រើប្រាស់និងអាចកំណត់រយៈពេលនៃការលាង filter បានផងដែរ ងាយស្រួលហើយចំណេញពេលវេលាទៀតម៉ូទ័រនេះសូមណែនាំសម្រាប់បងប្អូនដែលមាន Wi-Fi នៅផ្ទះហើយចង់បញ្ជាតាមរយៈទូរស័ព្ទដៃដោយប្រើ smartphone ខ្ញុំពិតជាណែនាំមែនទែនបើសិនជាបងប្អូនមានតម្រូវការអាច comment ក្រោមវីដេអូនេះក្រុមការងារនឹងតាក់ទងជូនដើម្បីផ្ដល់ព័ត៌មានលម្អិតសូមអរគុណ។ ទៅកម្លាំងដំណើរការ OK អញ្ចឹង mode ទាំងអស់នេះយើងឲ្យឈ្មោះវាថាជា intelligent mode ដែលជា motor ជំនាន់ថ្មីនិងជំនាន់ចុងក្រោយរបស់ Leo Pump។ តែនេះប្រភេទ model អីដែរបង? ប្រភេទ model នេះយើងឲ្យឈ្មោះវាថា MCT 400 OK ដែលយើងអាចកំណត់វាបាននៅលើទាំងទូរស័ព្ទនិងយើងអាចកំណត់វាបាននៅខាងក្រៅ auto motor auto យើងធម្មតាអញ្ចឹង។ OK បងនេះបងប្អូនចេញច្រើនណាស់បងប្អូនវ៉ាន3វ៉ានគឺចេញទាំងអស់ហ្នឹងអញ្ចឹងឲ្យចំពោះអឺបរិយផ្ទះមួយជាន់ពីរជាន់គឺអាចផ្គត់ផ្គង់បានមួយអែមបងប្អូនណា។